គឺរថយន្ត Lexus LX 407 បានបុកជាមួយនឹង Motor Step អូជាង 50 ម៉ាយបណ្ដាលឲ្យរងរបួសស្រាលម្នាក់ រថយន្ត Lexus 407 បុក Motor Step អូជាង 50 ម៉ាយបណ្ដាលឲ្យរបួសស្រាលម្នាក់ បរមម្នាក់ ត្រូវបានរបួសស្រាលខណៈដែលរូគេកំពុងជិះ Motor Step មួយគ្រឿង ជាប់ស្តុក ហើយត្រូវរថយន្ត Lexus LX 407 បុកចំពីមុខពេញទំហឹង បណ្ដាលឲ្យ Motor គៀបជាប់ក្រោមរថយន្តអូសជាង 50 ម៉ែត្រទើបឈប់ ហេតុការណ៍នេះបានកើតឡើងកាលពីវេលា ម៉ោង 20 និង 25 នាទី យប់ថ្ងៃទី 3 ខែកញ្ញាឆ្នាំ 2013 ត្រង់ចំណុចស្តុបទួលទំពុង តាមបណ្ដោយផ្លូវ ម៉ៅសិនតុង ស្ថិតក្នុងសង្កាត់បឹងកេងកង ទី 3 ខណ្ឌចំការមុន តាមសាកសួរនៅកន្លែងកើតហេតុ បានដឹងថា មុនពេលកើតហេតុ គេឃើញជនរងគ្រោះ ឈ្មោះសំរិទ្ធម៉ារ៉ាឌី ភេទប្រុស អាយុ 34 ឆ្នាំ ជិះ ម៉ូតូ Mazda ពណ៌ខ្មៅ ពាក់ស្លាកលេខភ្នំពេញ 1AK5278 ក្នុងទិសដៅពីកើតទៅលិចខណៈមកដល់ចំណុចមុខស្តុបទួលទំពូង ត្រូវបានរថយន្ត Lexus LX 407 ធ្វើដំណើរក្នុងទិសដៅពីលិចទៅកើត បានរេចង្កូតមកបុកយ៉ាងពេញទំហឹង អូស ម៉ូតូ ជាង 50 ម៉ែត្រ ចំណែកម្ចាស់ ម៉ូតូ ពេលឃើញបែបនោះក៏ លោតចេញទាន់របួសស្រាល ក្រោយពេលកើតហេតុ សមត្ថកិច្ច នគរបាល មូលដ្ឋាន ក៏រៀបរៀងហាត់ខណ្ឌ មានជ័យ នាំភាគី ទាំងសងខាងទៅសួរនាំចំណែកម៉ូតូនិងរថយន្តបង្កត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកដើម្បីរង់ចាំដោះស្រាយពេលក្រោយ